Sum anh chơi cô cho. Ông chủ tịch đã là bộ bộ cả bản tổ xã Mạc Ca vì phía xã đánh đáo lượng hết các bằng cờ bản tì sản tị bà so một phí mùi nâng cúc nơi bản tì bệ trị cuộc ta Khmer cả làm chi là người ca ông bị sẽ thành đập hiếp vật miền ở vật miền phía kỳ để trời châu ruộm nơi khả nông đồng nào ca xã Mạc Ca nơi ngay đi Sông Cục Lộc Thiên ពាក្យគីដែលបានចូលរួមក្នុងដំណើរការនីតិវិធីក្នុងថ្ងៃនេះមានវត្តមានគ្រប់ចំនួន 55សូមអរគុណក្រុមជីចាត់បញ្ចូលនៅរបាយការណ៍អំពីស្ថានភាពវត្តមានទំនៀមភាគីត្រីចូលរួមក្នុងសម្ដារការនៅថ្ងៃនេះទៅក្នុងប្រតិចារឹកជាកិច្ចបន្តអង្គជំរះសូមប្រកាសនៅសេចក្តីសម្រេចទៅលើសំណើ សុំរបស់មេតាវីក្រមមួយដែលបានសុំពីថ្ងៃម្សិលមិញដូចតទៅនេះអង្គជំរះសម្រេចបដិសេធនៅសំណើរបស់មេតាវីក្រមមួយដែលបានសុំឲ្យរដ្ឋបិតនៅសកម្មភាពរបស់មេតាវីការពារក្តីជនជាប់ចោតក្នុងការប្រឆាំងតេតងមិនឲ្យធ្វើអន្តរាគមន៍កែតម្រូវលើសក្តីកម្មរបស់ជនជាប់ចោតក្នុងអំឡុងពេលជាមួយជំរះដោយហេតុថាវិធានផ្ទៃក្នុងមិនបានហាមឃាត់ មេតាវីការពារជនជាប់ចោតមិនឲ្យផ្ដាល់ប្រឹក្សាដល់ជនជាប់ចោតឬពិភាក្សាជាមួយជនជាប់ចោតនៅពេលណាក៏បានទីនោះទេជាកិច្ចបន្តអនុរៈមន្ត្រីគុំខាំងនាំជនជាប់ចោតមកកាន់ឈើរៀងវងកញ្ចក់សេះនៅទីនោះ មុននឹងបន្តកិច្ចពិភាក្សាដេញដោលអង្គជំរះសូមរំលឹកដល់ភាគីចូលរួមថាកិច្ចពិភាក្សាដេញដោលនៅពេលនេះគឺយើងធ្វើសកម្មភាពលើកអង្គហេតុនៃការបង្កើតមន្ទីរសន្តិបាលស.21និងបញ្ហាពាក់ព័ន្ធទៅនឹងគុកនៅពេជ្រឈួត នៅតាខ្មៅដែលមានការពាក់ព័ន្ធចិត្តដិតទៅនឹងការបង្កើតនៃមន្ទីរសន្តិបាលស.21តែប៉ុណ្ណោះចំពោះអង្គហេតុផ្សេងទៀតយើងនឹងធ្វើសកម្មភាពតាមលំដាប់លំដោយនៃកាលវិភាគដែលយើងបានកំណត់ទុករួចហើយតាមលំដាប់លំដោយរហូតដល់ទីបញ្ចប់ដែលមានសរុប7អង្គហេតុនោះអញ្ចឹងសូមមានការចាប់អារម្មណ៍លើចំណុចនេះយើងជៀសវាង ការច្បុកច្បល់ទៅនាំឲ្យមានការគ្រប់គ្រងការដឹកនាំសកម្មការក៏ដូចជាការពិភាក្សាដេញដោលមានការច្បុកច្បល់ហើយអាចធ្វើឲ្យមានការតាំងសំណួរដដែលនៅពេលដែលយើងធ្វើសកម្មការនៅអង្គហេតុឬក្រោយនេះសូមឲ្យមានការចាប់អារម្មណ៍លើចំណុចនេះហើយជាកិច្ចបន្តនេះគឺតើអស់លោកលោកស្រីជាច្រើនក្រុមនឹងមានសំណួរអ្វីត្រូវសួរដល់ជំនួយចោត Merci, Monsieur le Président. Je souhaiterais que l'accusé puisse apporter quelques précisions
concernant ses activités avant que S21 ne soit devenu opérationnel. Il a indiqué hier, vous avez indiqué hier, que vous êtes venu à Phnom Penh en juin 1975 pour suivre une formation avec un de vos collaborateurs. Vous avez indiqué que vous êtes resté à Phnom Penh après cette formation. Est-ce que vous pouvez nous dire si, dès ce moment-là, on vous a proposé d'avoir des responsabilités pour diriger un centre de sécurité à Phnom Penh, ou est-ce qu'il y avait d'autres raisons pour que vous restiez à Phnom Penh? ខ្ញុំមកដល់ភ្នំពេញព្រឹកថ្ងៃ 21 អានេះបើតាមខ្ញុំចាំ ឯចំណែកថ្ងៃ 24 ខ្ញុំបានចូលរៀនវគ្គនយោបាយ សូមបញ្ជាក់ថាវគ្គនយោបាយ មេអតិសនីមឯកសារ 4 ថ្ងៃ 24 25 26 27 ក្រោយពីនោះ ຕັບມະຕິດສິກຂາການມະນະມະນະຕຶ້ຖືເປົ່າຖືເປົ່າວັດຕະຮູບປະດິວັດໃຫ້ນຶງຊີວະຕົສະນະປະດິວັດໃຫ້ນຶງຊີວະຕົສະນະປະດິວັດ សំទោសណាស់លោកអ្នកបកប្រែសំជីវទស្សនៈបដិវត្តប្រាំងហៅថាកុងសេបស្យុងឌីម៉ុងដារីវូលូសិយនែរអីខ្ញុំសំតតទៅទៀតយើងខ្ញុំត្រូវត្រៀមលោកទស្សនៈបដិវត្តហើយនឹង ជីវទស្សនៈបដិវត្តជីវទស្សនៈបដិវត្តជីវទស្សនៈបដិវត្តហើយនឹងប្រវត្តិរូបប្រហែលជា3ថ្ងៃហើយទើបបាននំគ្នាឆ្លងដែលហៅថាឆ្លងហ្នឹងគឺយើងអានប្រវត្តិរូបរបស់យើង ហើយដល់ទៅឲ្យគេលើកសំណួរហើយយើងឆ្លើយដោះស្រាយសំណួរសរុបមកវិញក្នុងពេលរៀនម្ដងម្ដងយើងត្រូវចំណាយពេលប្រហែល10ថ្ងៃទៅ2ដល់10ថ្ងៃខ្ញុំនិយាយនេះដើម្បីជូនជ្រាបអំពីរបៀបរបបរៀនសូត្រនៅក្នុងរបបកុម្មុយនីស្តប៉ុណ្ណឹងទេ
សរុបមកវិញយើងខ្ញុំមកនឹងគ្នាបួនអ្នកសត្វប្រកជននោះມັນមានតែ២អ្នកទេមកខ្ញុំមកបងមុំណៃមកមិត្តស៊ុមហើយនឹងមិត្តមាសខ្មោចមិត្តមាសបកជនទាំងអស់ដល់រៀនរួចដល់រៀនរួចហើយ សុំសុំសុំចាប់ទៅតាមរូបប្រព័ន្ធកូននៅសៀមរាបខ្ញុំឲ្យមិត្តមាសត្រឡប់ទៅអមលាំងវិញមិនដឹងជាបងមុំណៃទៅដែរឬក៏នៅជាមួយខ្ញុំក្នុងភ្នំពេញខ្ញុំភ្លេចបាត់ហើយខ្ញុំសូមបញ្ជាក់ណាស់បកប្រែច្រឡំហើយ អ្នកដែលនៅជាមួយខ្ញុំមិនដឹងជាបងមុំណៃឬក៏បងមុំណៃទៅអមលាំងជាមួយមិត្តមាសខ្ញុំនៅទីនោះមិនទាន់មានភារកិច្ចអីទេនៅរងចាំភារកិច្ចដល់ក្រោយមកបានខ្ញុំឃើញណាត់គាត់ហៅខ្ញុំចេញពីស្ថានីយ៍រថភ្លើងមកនៅស៊ីណាតិការដ្ឋានចាស់របស់សុខស្តែនភ្នំដេសប្រមាណកន្តាំងទីនឹង À ce stade, j'aimerais des précisions concernant le contenu de votre biographie et de vos opinions révolutionnaires. Vous nous avez dit que quand vous avez quitté M13, vous étiez écœuré par votre travail de policier. Vous nous avez dit aussi que vous aviez conscience que les confessions obtenues à M13 ne reflétaient que très partiellement la vérité. Je rappelle aussi que vous nous avez dit précédemment que vous avez dans votre famille des connexions ou des alliances avec la famille de Lonnol. Est-ce que ces éléments sont apparus dans vos opinions révolutionnaires ou dans votre autobiographie? សូមអរគុណលោកចៅក្រមដែលបានលើកបញ្ហានេះយកមកឲ្យខ្ញុំរៀបការបញ្ជាក់ជីវិតទោះបដិវត្តន៍ហើយនឹងប្រវត្តិរូបបដិវត្តន៍គេធ្វើក្រោយពីរៀនសូត្រទៅតាមខ្លឹមសារនៃវគ្គរៀនសូត្រ ខ្ញុំអត់មានហ៊ានសរសេរថាខ្ញុំធុញទ្រាន់នឹងការងារនយោបាយអស់សំទោសការងារសន្តិបាលនោះទេខ្ញុំទៅសេតាមខ្លឹមសារខដែលគេឲ្យខដែលគេឲ្យកាលនោះបើតាមខ្ញុំចាំគេអបអសាទរនឹងទី17 17មេសា
call that the Aujung Chap Aram Belung, Kujung Chap Aram Yang Machimpo Mahaji, Jim Rapam Belmesa, Nimui. Hai call the Biki Aujung come in the Bang Sun too, the Bangbok call, the Mason who appeared. ហើយខតិ3យើងតាំងចិត្តប្រាជ្ញាសម្រាប់យ៉ាងមិនដើម្បីរួមចំណែកកសាងសង្គមនិយមហើយនឹងធ្វើបដិវត្តសង្គមនិយមតទៅទៀតដូច្នេះប្រវត្តិរូបរបស់ខ្ញុំដែលតកតងជាមួយនឹង ពុកមីខ្ញុំដែលកត់ទៅបានក្មួយលោកតាលន់នល់ធ្វើជាប្រពន្ធនោះខ្ញុំអត់មានរៀបការនៅក្នុងប្រវត្តិរូបរបស់ខ្ញុំទេពីព្រោះក្នុងប្រវត្តិរូបនោះគេតែនិយាយអំពីបងប្អូនបង្កើតម្ដាយបង្កើត ម្ដាយក្មេកឪពុកក្មេកហើយនឹងប្រពន្ធឯចំណែកឪពុកមីខ្ញុំដែលទៅបានក្មួយលោកតាលន់នល់នោះជាទួតមួយជាមួយនឹងម្ដាយខ្ញុំរួចទៅហើយខ្ញុំបានជម្រាបលោកចៅក្រុមពីមុនថាខ្ញុំអត់បានប្រសេក្នុងប្រវត្តិរូបជាផ្លូវការទេ តែជាមួយបកជនជារៀមច្បងខ្លះខ្ញុំបាននិយាយរឿងនោះដើម្បីបង្ហាញមុនតនភាពរបស់ខ្ញុំថាខ្ញុំសុខចិត្តនៅជាប់គុកជាជាងទៅផ្សារភ្ជាប់ខ្លួនជាមួយលន់នល់សរុបមកការធុញទ្រាន់របស់ខ្ញុំការតក់ស្លុតនិងការងារនគរបាល លក្ខណៈមិនវិទ្យាសាស្ត្របែបនេះខ្ញុំអត់មានបានប្រសេចូលក្នុងជីវទស្សនៈបដិវត្តន៍ទេឯចំណែកការតាក់ទងរបស់ខ្ញុំជាមួយនឹងឪពុកមីខ្ញុំក៏ខ្ញុំគ្មានបានប្រសេក្នុងប្រវត្តិរូបខ្ញុំដែរ ឯចំណែកមិត្តភក្តិជិតស្និទ្ធវិញការងារដែលខ្ញុំធុញទ្រាន់នៅកោបាល់ក៏ខ្ញុំអត់ហ៊ានយាយដែរសូមបញ្ចប់ប៉ុណ្ណេះដូច Si j'ai bien compris, entre juin et août 75, au moment où il y a cette réunion où est décidée la création de S21, vous n'avez eu aucune activité particulière en dehors de la formation et de l'établissement de votre biographie. Ou bien avez-vous commencé à avoir une activité policière d'information? ក្នុងរយៈកាលនោះដូចខ្ញុំបានជម្រាបអញ្ចឹងມັນនឹងជាខ្ញុំនៅភ្នំពេញម្នាក់ឯងឬក៏ពីរនាក់បងមកម្លៃມັນច្បាស់ខ្ញុំអាវាកំសត់3-4ឆ្នាំហើយមកដល់ភ្នំពេញបាននេះបានហូបនៅតែហូបនឹងអកេសនារិកានឹងអត់ខ្ញុំដើរចេញទេ នៅហូបនៅអីរងចាំភារកិច្ចក៏ប៉ុន្តែមានពេលមួយនោះខ្ញុំទៅអមលាំងជិះម៉ូតូទៅអមលាំង
tên ông đang ta ớt mưa ông lăng sở rộp máu bà tham khem rộng lực khớ những điều ấp miền ca nghe nó có ba rồi ca nghe riêng sốt ấy bị xét đấy đà ở tầm mơ là ta đà ở tầm mơ là biếp đệ không ế ta mà rô bỏ lần nó lần kê xa ế thì kết kê giang mạch kê đặc thoa xây kê giang mạch riêng châm chất chanh kê ca bà giúp bỏ kê giang mạch nơi ai chọn trọng trọng không đây nó Vous avez expliqué, sauf erreur de ma part, que vous aviez recherché des informations, que vous étiez rendu à l'état-major de Lonnol, mais je crois aussi à la villa de Lonnol, mais peut-être ai-je mal compris. Dans vos recherches, qu'est-ce que vous avez cherché exactement ? Et est-ce que vous avez trouvé notamment de la documentation sur la torture? Est-ce que vous avez trouvé des livres sur la torture? Mình xung bàn bà bọn mọc hơi mê ôi ta lọc tên ứ của xã hạ cam bình tam xung nông bố bà mất xung Trên máy ai khá nhóm Est-ce bon. Que vous pouvez répéter? Il y a un problème de traduction, il y a un nom qui n'a pas été traduit. Ai chậm này cái nhóm chậm trái anh ơi mệt mía nong cầm lắng bị ôm lắng dọc một đạn nữ phun bình chậm này cái nhóm hai nâng bom mầm này đã rút tờ tróc rơ ai cả xa tam tiệt nâng tam đi tháp bắn xa thiệt nè tiệt ai cả chân nhận động nằm thấm thấm cứ không tờ rút rơi nơi bà lòn nọ ở bì thang ngày. Trong này, xin là thì cả bà sơ stán không nâng nó sạp, khởi nhảy cái sáng nó sạp bằng ọt vô rê. Nạn kì bà mô tục. Ai dùm này tiết chọn không có xung cá bỏ tế nó mê bởi môn tốt hay bởi con mà ở khí nhóm tốt.
khnhom te rơ sathaban satharana keu mien akien yot kathan polis ni muoy akien yot kathan polis ni muoy kui jaa ni pi hơi này si pra ni bay hơi arikasi ni bốn ai trong này ai cả xa ông pi tiêu run đặc cam để lục cho cầm suốt không nốt không dột pi không dọc bị ạ kiện ni dọc cả than bù lì để phía xa xa mạnh như hai bê xì nó Alors, je souhaiterais également des clarifications en ce qui concerne votre rôle personnel dans le choix des locaux de S21. On a vu que différents locaux ont été utilisés, mais les locaux définitifs sont, me semble-t-il, présentent deux caractéristiques. D'une part, l'utilisation de bâtiments scolaires et d'autre part, la dimension. Est-ce que c'est vous qui avez proposé ces locaux? Est-ce que c'est une décision de vos supérieurs ou est-ce que vous avez simplement demandé l'approbation de vos supérieurs? លោកកក្រមជាទីគោរពស្ថានទីរបស់ស21គឺដំបងណាត់យមកតាំងទីដោយសារមេដេញពីពេជីមិនអោយមកនៅក្នុង đôi khi này như bị tụm hôm đây chẳng óc luôn như chỉ cái đầm này tăng bị nặng còn nơi mà bạn đi thật khăn chướng tôi nâng phơi liệt bày rồi đắp khăn thứ bốn hô phơi liệt bày rồi học sập tay tới ខាងកើតគឺនៅត្រឹមផ្លូវមនីវងខាងលិចអត់ហួសពីផ្លូវ163ទេដូច្នេះគេដំណើរនេះវារៀបចំតាំងពីសម័យណាតមកមេក៏អនុញ្ញាតដែរ vì bố vía cầm bắn từ nơi nhận chụp điện cá chân chân này cầm nâng bắt đầu bọc nhóm hai để không xong ăn ở nhà mê dò sớp cứ bắt đô cần lấy không kén mà nơi khăn nóng
ือมาในขนมสถานที่เราบ้าวิชาไรพญายานนี่ที่กำหนดดังระบบช่องหายเมกอันงานไอ้จำไหนจึงไอ้ขยมสมรักขยมสมรักอัดเมียนสมอยู่บอลเมตีโดยการมอบชมมารีกาจุนกับเจ็บปวดเมียงได้แต่ในไอเซลล์อันดีวิดีโอโต้โต้โต้นุ่งขยมสมรักให้อัดตั้งมารีกาจุนกับพองจังมันจังคำสมอันยาริกาบันไทยมุ้ยได้ขนมองสาวนาการได้คำมันตอนได้บันริกาในเปลือกไงดับปรำใส่ห้ามาปอมบริจัดสปรำดิเมย์จังอัลตือเอาคำตัดสินจำมันดีนะก็บ้าเอ้ภูมิกับสระขังเชิงพนมปิงขยมอันสกอกับสระคำรอมันเคยก็ถ้าจำเอามัดจอนจุนเตอมัดจอนเราวอลกางเงียบบ่มาคอยคอยไอ้จอล้างอัดบานจุดตื่นสมบัติธรรมจอนี่เชียร์นิรศาบอกเมย์ประจำการในนึงพลังในสถานีรับเพลิงยังไงจังบันจับบานบานนัดกัดจับปะเอ๋มเชื่อเรื่องกันไหลเด็กน้องด่าสอบเบย์ขังเล็กสาระมันตีตัวสไลน์ปัจจุบันนินทัยสมโตคุมแนกสมโตฮะคุมชมริกาจะลำมันอะไรดอกจงบรรจบฉันนำปมมรหกสมบัติปุ่นล้วนให้คำตะเทือกากับปราบธรรมิตแต่ในจึงอันไหนแต่ในกอบสลายหรือกลายมิตรเขมส่งบรรยากาศมาลองเตี๋ยในฉันนำปมมรหกสมบัติผมนวลกับไฮคัมตะทวยกามุนเชียหายกับรมลึกลังเวงกับทาเลิ่มมันตะนักกอบสลายกันไหลได้องการจังอร่อยมิดคำปากไก่คำตาเต้แต่ไม่จึงไอ้อาทิเทียดมาโกกุ้งคำตาเจ้าไม่บ้านนานแต่ชักกระไก่คำละจึงไอ้าทิเทียดสกอร์ไลท์สมบัติจะสมบัติจะ
khom som banjak bok prai nung mon tan trau ni khnyom tiem tia som nau jeung aich pi pro chaeng khmauch dai jeung samlap ke noh nau chran nah Est-ce que le fait que des locaux scolaires aient été utilisés pour servir de lieu de détention et d'interrogation a suscité quelques questions de votre part, quelques émois, émotions, ou est-ce que pour vous c'était un lieu comme un autre, parfaitement naturel? ទស្សនៈនយោបាយរបស់ខ្ញុំបាននៅពេលនោះឃើញវិទ្យាល័យស៊ីសវត្តហើយនិងសាលាបឋមសិក្សាទួលស្វាយទួលស្វាយនេះក្រំតែជាអាគារមួយដូចអាគារផ្សេងទៀត ហើយជាអាគារមួយដែលស្រមួលដល់ការឃុំឃាំងក៏ប៉ុន្តែឥឡូវនេះមិនមែនមើលឃើញចង់ទេការយកសាលារៀនមកធ្វើគុកធ្វើកន្លែងសួរចម្លើយធ្វើទរណកម្ម S'agissant du bureau de police de la 703e division, qui, j'ai bien compris, est l'hôpital psychiatrique de Ta Kmao. Hier, mais peut-être ai-je mal compris, vous avez indiqué que les activités de ce bureau avaient pris fin le 15 août 1976. Ou bien est-ce que le 15 août 1976, c'est la date à laquelle le bâtiment a été remis au ministère des Affaires sociales? Je n'ai pas très bien compris. បើតាមការសរុបព័ត៌មានហើយនិងវិភាកបច្ចុប្បន្ននេះគុកនេះប្រើរហូតដល់ខែ6ឆ្នាំ1976ទើបគាត់បង្ហើយកំទេចអ្នកនៅជាប់គុកនោះអស់
ឯចំណែកការប្រកល់ជូនទៅក្រសួងសង្គមការិច្ចឬក៏ដើមឆ្នាំ76ឬក៏ចុងឆ្នាំ76ប៉ុន្តែបើតាមការវិភាគមិនមែនចុងឆ្នាំ76ទៅទៀតគឺដើមឆ្នាំ76ឆ្នាំ77 Alors, il y a quelque chose que je ne comprends pas très bien. Est-ce que cette prison faisait partie du complexe de S21 ou pas du tout? Et qui a dirigé l'hôpital, enfin, le bureau 03, après le départ de Nats? អាមន្ទី 03 នេះវាត្រូវបញ្ចប់តាំងពីថ្ងៃ 15 សីហា 1975 កប៉ុន្តែណាស់ដូចជារឿងជ្រែកច្រូចមិនព្រមប្រើឈ្មោះមន្ទី ស 21 នឹងចាប់តាំងពី 1972 ពី 15 សីហា 1975 មករេ ឯកសារដែលនៅសល់មានឯកសារមួយបញ្ជាក់ថារហូតដល់ថ្ងៃ 30ឬក៏ថ្ងៃ1ថ្ងៃ30វិច្ឆិការឬក៏ថ្ងៃ1ធ្នូហើយណាត់នៅតែសញ្ញេ 03ដូច្នេះ ក្រោយឆ្មោះនឹងក្រោយផ្លូវការឯចំណែកឈ្មោះជាផ្លូវការត្រូវចាប់ផ្ដើមតាំងពីថ្ងៃ15សីហា1975សរុបមកអាគុកតាខ្មៅនេះគាត់គ្រប់គ្រងតាំងពី15សីហារហូតមកដល់គាត់ចេញហើយគាត់ត្រូវបង្ហើយ3ខែមកក្រោយទៀត ថ្ងៃ គាត់ ចេញ សូម បញ្ជាក់ លោក ចៅ ក្រម ម្ដង ទៀត ប្រហែល ជា នៅ ក្នុង ខែ មិថុនា 1976 សូម បញ្ចប់ ប៉ុណ្ណេះ Alors Pour moi, c'est toujours assez. Ça demeure un peu vague, parce que vous nous avez dit que ça avait continué à fonctionner jusqu'en. Alors maintenant, je ne sais plus très bien si c'est juin, août 76. Donc, qui dirigeait le bureau 03 à partir de mars 76. En mars 76, vous avez dit Nat est parti. Alors, qui avait la responsabilité de ce bureau? À qui a-t-on demandé de, excusez-moi, déterrer les cadavres, nettoyer pour remettre les locaux au ministère des Affaires sociales? Est-ce que c'est vous? ហើយនឹងលោកគោលកន្លែងនោះឲ្យទៅខាងក្រសួងសង្គមការិច្ចវិញតែលោកជានិតធ្វើការនោះឬណាត់គាត់នៅគ្រប់ក្រងពីលើចំណែកមនុស្សដែលរត់ការងារប្រចាំថ្ងៃជប់ជនិតគឺមិតហោរមិតហោរត់គ្រប់សពកន្លែងគាត់ប្រើគ្នាគ្រប់សពកន្លែងអញ្ចឹង នៅពេលដែលណាត់គាត់ចេញទៅខែ 3 ដូចខ្ញុំបានជំរាបលោកចៅក្រមពីមុនមកហើយ គាត់បានប្រាប់ខ្ញុំឲ្យរសារទុកគុកតាខ្មៅប្រើការ
khiếm của mình ban chỉ kết cua ấy thế khiếm chưa thả pel nó hôn nữa từ cục crong ạt nghệ chụp tô nâng cục sạc máu nâng là hôn hơi nơi pel để na cất tranh tới cất tập lập màu xong anh nhặt mế tập lập máu chụp hố làm mấy bằng hai càng nghề chặt mẹ xong bây giờ thả mẹ nâng cứ mẹ từng ốc như từng mẹ từng khiếm từng nạn cứ lục rù xâm xê nâng được chứ này nạn cho lăng rõ hốt đào thay không khai bỏ mùi chứ nằm bỏ mùi chất sập bỏ mùi mà màn chọc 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 màu đối với này cục người ta khăm ăn nước biết tầm nào cả đối với ban chỉ mới được lục gia cầm á chập tăng phí là bầm bầm mây xa rồi hốt đó khai mỹ thọ nà mà bầm bầm rồi chết sập mùi nhận đến nơi cục công tố quốc ca nghe phải chăm thay chóp cứ mượn hồ ai giờ này nắm cả nơi bị lơ chỉ nhận cục công bình chia bị lơ nè chia bảo vật để mình sưu bảo mang đấy mình sưu do bảo mang đấy mình cho xong rong cái bảo mang đấy rồi bây giờ son bấy nứng son phải muối ông chủ mình xong đúng lúc đó chụp chụp chào tha đời cà xua nó chỉ xâm nùa chỉ phải sao bà rắn hay đây chỉ còn bà rắn xúa hay lục bàn sạp chỉ phải sao bà rắn hay chập lời liềm nâng xâm nùa nòm ơi cà bò prai nâng miền pành hà chẳng xong ơi bằng ong mình tinh nè về đây miền xâm nùa nằm ơi cà bò prai nâng bàn bò prai chỉ bật lò hay thì pi mới về đây lục lời chóp xong bật micro phong xong chơi lục xong mặc bật to tiếng Merci, Monsieur le Président. Je ne comprends toujours pas très bien. Qui décidait d'envoyer les gens à S21 ou au bureau 03? Est-ce qu'il y avait une différence entre les deux institutions? Est-ce que le bureau 03 était plutôt un lieu d'exécution qu'un lieu d'interrogation? Est-ce que vous pouvez nous éclairer? បាទហើយមិនបានជាកន្លែងសម្រាប់ធ្វើការសួរចម្លើយទេនោះសូមលោកធ្វើការបញ្ជាក់ត្រង់ចំណុចនេះមើលតំបងខ្ញុំសូមរាយការណ៍ជូនអំពីរឿងអ្នកដែលសម្រេចបញ្ជូនមនុស្សមកសុន 3 អ្នកដែលសម្រេចបញ្ជូនមនុស្សមកសុន 3បើតាមខ្ញុំមើលទៅសំខាន់គឺមេមែនហើយ ក៏ប៉ុន្តែទូនីតិរបស់ណាតដើរទៅសុំមនុស្សពីជនបទមកមានដូច្នេះរឿងមនុស្សចូលទៅមន្ទីរសុន 3 ច្បុកច្បងបន្តិច សុំ bình dạy chung lục trai cọng thả xung bây tới khi nhóm tới thưa chị án lục bà thiên nâng hai cả đói còn nát nơi thì xâm rạch chất chấp một nút nơi không còn bó đọc bí đợi áp tên nào mặt được cho nên rương chậm một nốt cho một tí xôn bay môn để nát cật danh tử cho bụng cho bọc là mình đang kiến là khắc quật xâm rách nè
นานาคลาเมสัมไรชมสมบัญญัติเรียกกาลนุกคือเรียกกาลกีสมรสมรังเตหินจักเนริจกาจักระบบลนนลดูใช่ไหมเนี่ยได้จับสลักใบอินติกเนี่ยได้จับมนุษย์เป็นโจลหรือสำลับเป็นโจลหรือใส่สลักใบอินติกจำนวนนู่แต่กฎหมดเมนเทนคือจับตั้งปีขย่มล้างเทือกจิปเทียนคือขมิ้นนาเห็นบรรจุมนุษย์มาซ้อมมาพยมุ้ยได้เหมือนสลองกัดตามขย่มดิหากขมิ้นเนี่ยนาเห็นบรรจุมาซ้อมมาพยมุ้ยขมิ้นนามุ้ยสลองกัดมาดอกขย่มได้เหมือนสลองกัดตามเมย์ดิคือสดแต่สลองกัดตามเมย์ตั้งอ๋อโดยฉะนั้นสรุปมาวิ่งแต่จับบาลูเมนเทนคือจับตั้งปีขย่มล้างเทือกเทียนกำลังเธอประเทศเมาเวชบาลูเมนเทนคือขมิ้นนะเห็นบรรจุมนุษย์เมาขย่มลอยตัวตีคือสับแต่สมเส้นบรรจุเมาขย่มนี่เกี่ยสืบการเปิดไอจำนายการีการเป็นเรื่องมันประมาณเคลียร์มันเวรับเป็นระบบมันจะบ้าเองไอจะบ้าคือมาเคลียร์จงกรอยนี่คือตอนแต่เมย์เอามาเข้มบังซ้อมมาพยมุ้ยตัวร้านขมิ้นนาเฮียนบรรจุหมอกเอาเข้มกลายเป็นเมย์ดิสรบมาวิ่งสเพียบกากระดับเป็นปริมาณสาจะบกจะบอลจับจองหนังการสำหรับอนุญาตนะจำในปีทั้งไงปีใครไม่เนียมพอมรจัดสับมุ้ยเมาคือตอนแต่ครั้งเลยบรรจุเมาบันซ้อมพิมุ้ยตัวบานOn reviendra, je pense, sur l'organisation de S21. Vous avez fait état d'un certain nombre d'installations qui, me semble-t-il, existaient à S21, mais n'existaient pas à M13, notamment les facilités de communication par téléphone, la dactylographie. Est-ce qu'il y avait de la dactylographie à M13? Est-ce qu'il y avait des photographes à M13? Est-ce qu'il y avait aussi des appareils d'enregistrement, puisque on sait que certaines confessions ont été enregistrées? J'aimerais savoir qui a été à l'origine de ces innovations. Est-ce que c'est quelque chose qui existait dans d'autres centres, qui était apporté? Comment ça s'est passé? สมไปจากกระดาษเศษนั่งก่อสร้างกระดาษกระสายบกเกยมองให้ตะเศษหนึ่งขมักใดมกดอลซอมาพยมุ้ยวีจิจิยพ่นแดดพนมปิงใบนะ
ជាគេតំណែងរបស់កងពល 703 ជាងថតក៏ជាគេតំណែងមកពីខាងកងពល 703 ម៉ាស៊ីនវាយអសក៏មកពីកងពល 703 ກະດາຕະເສສະເພືຕະເສຖ້ຳເປດສໍາສົມບັດລໍລໍລະຮົດຍໍບັນຕັ້ງໂຟໂຕກອບີປະດັບໂຟໂຕກອບີມາມາເຄື່ອງພ້ອງປະດັບປັນຈັງກົນຂະໜາດ អូច្រឡំណាស់រំណោះទេមានអាប្រដាប់មួយនោះសម្រាប់ណែធ្វើចាស់ស្តង់ស៊ីលអេເລັກត្រូនិកក៏មានដែរដូច្នេះសិតតែជារបស់ដែលបានមកដូច្នេះ គឺប្រើប្រាស់របស់ចាស់នៃអ្នកភ្នំពេញទាំងអស់លើកលែងតែរបស់មួយទេដែលមេឲ្យមកខ្ញុំថ្មីគឺទូរស័ព្ទដែលខ្ញុំប្រើជាមួយនឹងមេដែលមានចុចប៊ូតុងទៅហើយវាបំបែកហ្វ្រីកង់នោះដែលមេឲ្យថ្មី Alors, une dernière question. Une dernière question concernant Pressar. Quelle part avez-vous eu, si vous avez une part, dans l'organisation de Pressar? Est-ce que vous avez décidé de l'utilisation de certains bâtiments? Est-ce que vous avez décidé de l'organisation interne de Pressar? Qu'est-ce que vous avez fait exactement à ce niveau-là? មានស្ថិតនៅក្រោមអំណាចគ្រប់គ្រងរបស់ខ្ញុំទាំងស្រុង វាគ្រាន់តែខ្ញុំអត់មានពេល ក៏បណ្ដោយឲ្យមិនហូននិងមិនហុយគេធ្វើការ លើកលែងតែករណីពិសេសខ្លះ ដែលខ្ញុំត្រូវអន្តរាគម ដូចជាថ្ងៃមួយនោះមេឲ្យសាក់លបងយកយុទ្ធជនខាងបោពៀ30ប្លាយអ្នកយមអប់រំអប់រំហើយមួយខែងានបញ្ចូលទៅកងរថក្រោះដែលរៀបចំបង្កើតថ្មី កងរត់ក្រោះយកបញ្ចូលកងរត់ក្រោះដែលទៅបង្កើតថ្មីអង្គភាពអស់មនុស្សជាង 30 នាក់នេះសូមបញ្ជាក់មនុស្សជាង 30 នាក់នេះហ្នឹងហើយមនុស្សជាង 30 នាក់នេះមកពីអង្គភាពកងពលបូពីហើយមេយកឲ្យអប់រំដើម្បីបញ្ចូលក្នុងកងរត់ក្រោះដែលនឹងបង្កើតថ្មី
បាទសូមអរគុណដូច្នេះមានតែករណីពិសេសអញ្ចឹងទេដែលខ្ញុំបានចូលរួមចំណែកដោយឡែកតែកាលណាត្រូវចាប់មនុស្សមកដែលចាប់មនុស្សនៅក្រុមការអប់រំ ក៏ប៉ុន្តែករណីដោយឡែកខ្លះក៏ត្រូវការខ្ញុំសុំយោបល់មេដែរឧទាហរណ៍ដូចជាមានលិខិតឯកសារមួយនិយាយពីបងប្អូនរបស់សុកហើយនិងបងប្អូនរបស់ម៉ៃលាន់អានឹងខ្ញុំត្រូវសុំយោបល់មេព្រោះនឹងមេផ្ដាំផ្ដាច់ឲ្យសុំយោបល់គាត់សិនមុនសម្រេច នេះនិយាយអំពីមនុស្សដែលអប់រំសាថ្មីបាននេះថាគ្នាវាជាពាក់កណ្ដាលអ្នកទោសពាក់កណ្ដាលប្រជាជនក៏ប៉ុន្តែបុគ្គលិករបស់ស.21នៅព្រីស.មុននឹងចាប់គេត្រូវតែមេសម្រេច ไอ้จํานายแผนการบังกอบังการผลยังไม่จักจั่งกําลังยังไม่ใส่ยังไม่គេมาจักการធ្វើទេก็ប៉ុន្តែគេត្រូវតែទទួលខុសត្រូវចំពោះមុខបាក់ដាច់ខាត់គ្មានបັດតិភាពវៃវៃកំពុងគ្រប់គ្រងហើយរត់ទេ បើសិនជាវាយកម្លាំងគ្រប់គ្រងហើយរត់គឺអ្នកឯងទទួលខុសត្រូវចំពោះមុខបាក់ហើយចំពោះមុខខ្ញុំចំពោះមុខបាក់ខាងលើទៀតក្នុងករណីដែលមានមនុស្សរត់មនុស្សបោះបោហើយរត់ មិនកែលកងទេទាំងអស់ភាកច្រើនណាស់បោះបោះហើយរត់អានឹងទទួលខុសត្រូវចំពោះមុខប៉ាអ្នកនៅព្រីសអខ្ញុំត្រឹមប៉ុណ្ណេះ Là, je n'ai pas d'autres questions, Monsieur le Président. លោកបាន លោកបានបញ្ជាក់ពីម្សិលមិញដែរថាមន្ទីរស21ឆ្លប់នាំជនជាប់ចោតណាជនជាប់ទោសណាអ្នកទោសពីគុកតាខ្មៅយកមកធ្វើការសាកសួរចម្លើយនៅក្នុងមន្ទីរស21ចឹងខ្ញុំតើលោកអាចបញ្ជាក់បានទេថាតើគុកតាខ្មៅមានកន្លែងសម្រាប់សួរចម្លើយដែរ គុកតាខ្មៅនេះខ្ញុំដឹងរឿងតិចណា
khnhom nat nom chol ta mdaong te vyak ning mit chi khnhom dak khluon phoy khnom thana chi anupathean khnhom ot chong dong lue kach ka ai te doich khnhom ban chamriem ong chumnum chumreh chou ho hai ma hai tha khnhom ot chong thvoe ka ngeh nokor ban ai te khom chih che ati parama mon oy dong lue rueng ai chran pek nigei nih vi chi rueng pat mon men chi rueng chong chong kich ទេប៉ុន្តែប៉ុនមាននេះខ្ញុំរឿងនេះខ្ញុំវាមិនដឹងច្បាស់មែនគ្រាន់តែសន្និដ្ឋានថានៅពេលដែលសួរចម្លើយយើងខ្ញុំសួរនៅអាចំណុចអាដែលយើងខ្ញុំគូនៅលើផែនទីបើតាមពិតអ្នកទោសភាគច្រើនគេខំខាំងនៅតែខ្មៅគេយន្តតិចបន្តួចយកមកសួរនៅអាដល់ក្រោយមកកន្លែងសួរចម្លើយទៅសួរនៅពេលជី ហើយនឹងកន្លែងអប់រំកងសួរចម្លើយនៅពេលជីក៏អ្នកទោសភាគច្រើនគេឃុំនៅក្នុងដោយមានមធោទទួលខុសត្រូវរត់ចុះរត់ឡើងតាមបញ្ជាណាតហើយដល់អាសរ 21នេះវាត្រឡប់ពីពេលជីមកដល់កន្លែងអាតដែលនឹងវិញក៏អ្នកទោសភាគច្រើនបើតាមខ្ញុំសន្និដ្ឋានក៏នៅឯតាក់ខ្មៅ ពេជ្រគួតដូច្នេះអាតាខ្មៅពេជ្រគួតនេះវាដាក់អ្នកទោសបើតាមខ្ញុំស្មានដូចជាគ្មានកន្លែងសួរព្រោះកម្មាភិបាលសួរនៅភ្នំពេញទាំងអស់ដំបងសួរនៅកន្លែងអសអាដែលខ្ញុំដាក់អសអានោះហើយដល់ក្រោយមកខ្ញុំប្រមូលទាំងអស់ទៅចូលក្នុងវិទ្យាល័យបញ្ញាយ៉ាត សរុបមកសូមជម្រាបលោកចៅក្រុមថាតាមការវិភាកនិងតាមការសន្និដ្ឋានក្នុងពេលបច្ចុប្បន្ន អាចបង្កើតឡើងប្រហែលជា2 ឬ 3 ថ្ងៃក្រោយថ្ងៃ 17 មេសាឆ្នាំ1975ប៉ុន្តែអង្គភាព ស21នេះបានបង្កើតឡើងនៅហើយជាក្នុងថ្ងៃទី15ខែសីហាឆ្នាំ1975ដូច្នេះគុកតាខ្មៅនេះវាបានកើតឡើងមុនពេលដែលមន្ទីរស21នេះកើតឡើងដូច្នេះតើលោកអាច ជាបានទេថាក្នុងអំឡុងពេលអនុវត្តឬក៏ដំណើរការគុកតាខ្មៅនេះមានការសួរចម្លើយអីដែលមុនដែលពេលគេកើតស21ដើម្បីនាំអ្នកទោសយកមកសួរនៅស21នេះជំរាបប្រសាសន៍លោកចៅក្រម រឿងសួរចម្លើយនៅគុកតាខ្មៅມັນដឹងជាយ៉ាងម៉េចទេក៏ប៉ុន្តែនៅពេលដែលទន្ទឹមគ្នានឹងមុនក៏កើតមុនពេលដែលខ្ញុំចូលទៅរួមជាមួយនឹងគេក៏កើតទីគេស21នេះណាស់នាំខ្ញុំទៅគុកពិសេសម្ដងចូលទៅគុកពិសេសនេះរបស់ដែលខ្ញុំចាប់អារម្មណ៍ដំបូងគេនឹងគឺមិត្តហោ អង្គុយលើជើងមកខាងក្រៅគេអានសេចក្តីសារភាពសូមបញ្ជាក់ថាខ្ញុំនឹងមិត្តហោនឹងក៏អត់ទៅណាឆ្ងាយពីគ្នាដែរធ្លាប់ជួបគុកជាមួយគ្នានៅឆ្នាំ1968ចំនួននល់ក៏ចាប់ខ្ញុំដាក់គុកខ្ញុំឃើញដូច្នេះណាត់នំខ្ញុំតទៅទៀតចូលក្នុងកន្លែងសួរចម្លើយ តើដល់ឃើញគិងគួយតុកអីស្អាតបានប៉ុណ្្នឹងចប់ខ្នោះណាត់ប្រាប់ខ្ញុំថាសអផនអ្នកដែលជាប់គុកនៅក្នុងអ្នកនេះកំពុងនឹងគួយសរសេរក្នុងឆ្លងតាមសភាពការដែលខ្ញុំឃើញនេះខ្ញុំសូមសន្និដ្ឋានថានៅតែខ្មៅប្រហែលជាគេមិនសួរទេគេមកសួរនៅវិលាស្ដេចក្រុមព្រះមុនីរេតដល់កកើត ដល់ស21ចូលទៅក្នុងកិច្ចប្រតិបត្តិការពេញលេញគេលុប
ចូលអាកន្លែងសួរចម្លើយនៅវិឡាស្ដេចក្រុងព្រះមនីរ៉េតស៊ីសវត្តមនីរ៉េតគេយកមកសួរនៅត្រង់កន្លែងអានេះខ្ញុំទៅសេនឹងសរុបមកតាខ្មៅពេជ្រឈួតមាននៅតែជាកន្លែងឃុំខាំងតាំងពីដល់17មេសារហូតមកដល់ប្រហែលជាក្នុងខែមិថុនាមក976ទៅបានចប់ ឯកន្លែងចំណែកកន្លែងសួរចម្លើយបើតាមការវិភាគនិងការសន្និដ្ឋានគឺនៅវិឡាស្ដេចក្រុងព្រះស៊ីសវត្តមនីរ៉េតដំបងបន្ទាប់មកវានៅកន្លែងអាបន្ទាប់មកទៀតទៅពេជ្រស៊ីបន្ទាប់មកមកពេជ្រស៊ីមកកន្លែងអាវិញបានចុងបញ្ចប់ទាំងអស់ប្រមូលដាក់ទៅកន្លែងបេគឺវិទ្យាល័យភ្នាយ៉ាងនេះឯងសូមអរប៉ុណ្ណេះ ក្រោយពីអង្គភាពមន្ទីរស-21បង្កើតឡើងគេនាំអ្នកទោសពីតាខ្មៅយកមកសួរចម្លើយនៅដូចលោកបានបញ្ជាក់ថានៅក្នុងចំណុចអានៃផ្នែក1របស់មន្ទីរស-21អញ្ចឹងតើនៅពេលដែលគេសួរចម្លើយអ្នកទោសចប់តើគេមានដែលកំទេចអ្នកទោសនៅក្នុងអង្គភាព សំភៃមួយដែរសំជម្រាបលោកតាក្រុមថារឿងកំតិចខ្ញុំមិនសូវជាយកចិត្តទុកដាក់ទេខ្ញុំនិយាយនេះមិនមែនមានន័យថាគេអ្នកកំតិចគេជាអង្គតិជនទេក៏ប៉ុណ្ណានេះវាចិត្តសកម្មភាពអង្គតិចដែលបាក់ចម្រើឲ្យគេធ្វើគេត្រូវតែធ្វើបើគេមិនធ្វើ វាខុសចំពោះមុខខ្ញុំវាខុសចំពោះមុខបាក់ខ្ញុំនៅទទួលខុសត្រូវពីលើគេនេះនិយាយយើងនិយាយតាមចាក់ស្ដែងក៏ប៉ុន្តែបើនិយាយពីចាក់ស្ដែងទៀតប្រហែលជាអាចមានអ្នកដែលគេសម្លាប់នៅក្នុងកន្លែងអានៅក្នុងកន្លែងអាប្រហែលជាមានពីព្រោះអីខ្ញុំសូមនិយាយរឿងមួយ នៅពេលដែលចាប់ផ្ដើមចាប់ដៃគ្នាដំបងសម21ជុលក្នុងការចាប់ដៃគ្នាសហប្រតិបត្តិគ្នាធ្វើសកម្មភាពរឿង803និង321ថ្ងៃមួយមេបញ្ជាកាលនោះដូចជានាត់កាត់ចេញហើយមិនដូចឲ្យគេកំតិច มองสวนให้นึ่งสู้นึ่งหาชุกกัดบัญญัติเตียดกำติกไปให้มองปรำพลื้อมัดแต่เมื่อไรกำติกปัญหานี้กันลองมาให้วิอัดตอนเมียนเปิลจำนึงในยีที่อลึกคำในยีการกำติกแบบ 703ខុសពីការកំតិចបើតាមខ្ញុំយល់បោះមន្ទីរ13ហើយនឹងកន្លែងផ្សេងទៀតគេមានមោទនភាពណាស់គេថាកំតិចដោយយកចាក់កំបិតតាមអាតានេះវាធានាក្នុងរឿងស្លាប់ប្រកបថ្ងៃនោះខ្ញុំទៅមើលតាមបញ្ជាមេដោយខានមិនបាន មិនហោកាត់ចែងកាត់ដោតហ្វាមួយមកមនុស្សដែលត្រូវកំទេចតែពីរនាក់នោះទេនងសួនហើយនឹងសួនដឹកហើយឈូកថ្ងៃខែខ្ញុំអត់ចាំទេដូច្នេះសកម្មភាពនេះបញ្ជាក់ថាមានមនុស្សមួយចំនួនត្រូវកំទេចនៅកន្លែងអា នៃបច្ចុប្បន្នទឹកដីនៃទឹកដី21ពេលនោះតមកទៀតនៅពេលដែលកំតិចលីផែលហៅផែន3ថ្ងៃហើយ ស្រាប់តែបងឃីវលោកគ្រូសុនសេនប្រាប់មកមិនដូចគាត់
ខ្មោចអាផែនឲ្យគេថតបញ្ជូនមកខ្ញុំខ្ញុំខឹងដែរកែនោះលួចជេរក្នុងពោះប៉ិនមានធ្វើអីគេទេមិនជេរមកហើយនរណាលឺទេបើមិនទុកចិត្តតដែរប្រើខ្ញុំធ្វើស្អីប៉ិនអាគាត់នៅតែគាត់ខ្ញុំគាត់ឲ្យថតដូច្នេះខ្មោចលីផែនក៏កប់នៅក្នុងកន្លែងអានេះរបស់មន្ត្រីសមភៃមួយគេសម្រាប់ដោយវាយឬក៏គេសម្រាប់ដោយចាក់ខ្ញុំអត់ច្បាស់ទេអត់ចង់ដឹងចង់លឿយទេ សូមបញ្ជាក់ថាខ្មោចដែលស្លាប់3ថ្ងៃມັນហើមកខ្លះកខ្លះអីប្រមាណពេកទេប៉ុន្តែគាត់ចោលស្គ្រិនស្អុយយើងខ្ញុំប្រើគ្រេស៊ីល្អស់3ដបបន្តមកទៀតມັນសុកມັນសាប់មេប្រើខ្ញុំឲ្យទៅត្រួតពិនិត្យនៅជើងឯងប្រើ3ដងបានខ្ញុំទៅនេះរឿងនៅជើងឯងវាជារឿងមួយដែលបាននិយាយគ្នាហោហែមកឲ្យខ្ញុំសុំកាត់ខ្លីប៉ុណ្ណេះ នឹកឡើងឃើញសកម្មភាពអស់នេះបានជាហេតុផលមួយនាំឲ្យខ្ញុំវិភាគនិងសន្និដ្ឋានថាមេទុកចិត្តខ្ញុំមេមិនទុកចិត្តណាត់មិនមានត្រឹមតែទុកចិត្តណាត់មិនទុកចិត្តដល់ខាងក្រោមទៅទៀតបានថា មើលទៅរឿងចាស់និយាយទៅគ្នាណាផ្សេងបាត់អស់ទៅហើយនេះខ្ញុំសូមបញ្ជាក់ថាកន្លែងស.21ត្រង់អក្សរអានេះនៅភ្នំពេញត្រង់អក្សរអានេះពិតជាមានសម្រាប់មនុស្សដែលខ្ញុំបានឃើញបានដឹងឮចុះដែលខ្ញុំមិនឃើញមិនដឹងឮប្រមាណនៅតែណាខ្លះខ្ញុំអត់ហ៊ាននិយាយទេសូមបញ្ចប់ អរគុណព្រះប្រកាសសម្រាប់20នាទីរហូតដល់ម៉ោង11:15នាទីចូលវិញដើម្បីបន្តដំណើរការសកម្មភាព